អាចារ្យពោះម៉ាយអាយុ40ផ្លាយកាយក៏មមមួន ការងារមើងម៉ាត់ប្រុងប្រយ័ត្នខ្ជាប់ជួនលះលហួនគ្រប់កិច្ចការ ថ្វីត្បិតថានៅពោះម៉ាយមិនដែលទៅខ្វល់ខ្វាយពីរឿងស្នេហា ថ្ងៃមុនសុកពិសីអោកសគុណកញ្ញាមកសុំហត្ថលេខា តែអាចារ្យឆ្លើយថា I don't know។ គិតរឿងប៉ុនឥឡូវនេះចប់ពីប៉ុនភ្ជុំបិណ្ឌគឺកឋិនទាន សន្តានព្រៀងលៀនតែងតែមាន70បរោះចូលប៉ុនតិចច្រើនឲ្យតែស្មាក់ស្មោះ បានបុណ្យទាំងអស់ស្មើស្មើគ្នា។ កម្មៈគឺអំពើឲ្យតែជៀសនៅទង្វើដែលកម្មពៀកាន់ធម៌សុចរិតមានសទ្ធា នោះជោគជ័យយាក្នុងជីវិត។ សពថ្ងៃមិនមែនតែពោះម៉ាយនៅតែឯងទេ តែគាត់ថាវានឹកឃើញនៅជាមួយកូនសិស្សពីរនាក់ចិញ្ចឹមវាតាំងពីតូច ចេះតែអាណិតដល់ប្រហែលថ្ងៃនឹងជុំហើយរវល់បោកខោអាវ អាពីរនាក់នឹងពិបាក វាចេះតែទៅនេះនោះពូតប៉ុណ្ណឹងអត់ចេញទឹកទៀតណា ហេតុតែឯងចាស់អើយ។ គាត់ថាពីរនាក់ហ្នឹងវាអឺហាលសិនផ្ទះនឹងខោអាចាចឹងណា បុណ្យដល់ដឹងបុណ្យធរឲ្យដឹងធរ ហាលនឹងទៅមុខផ្ទះ អូបោកអត់ចន់ជ្រះសាប៊ូទៀត អឺអើយហាលមួយទៀត អានេះពូតហើយតាំងពីនោះមក ហាលនឹងមកទៅគង់តែស្ងួតទេ ហើយទៅរកមើលអាពីរអ្នកហ្នឹង។ ថ្ងៃនេះគិតថាទៅប្រជុំគ្នាបោះប្រូក្រាមបុណ្យកឋិនតិចទៀតនេះ មួយអាទិត្យទៀតដល់បុណ្យហើយ គិតថាទៅទៀតហើយ។ មានមកប្រជុំហ្នឹងឯងទៅដល់ណាខ្លះ? គុយមក គុយឯងឲ្យប្រែតមើលងាយ ឯងនិយាយទៅមកប្រជុំតាំងពីបិណ្ឌ1ឯងមករវល់បិណ្ឌ2បិណ្ឌ3បិណ្ឌ4បិណ្ឌ5 រហូតដល់ឆ្លងប្រជុំថារវល់ អូយរវល់រវល់តអ្នករវល់ អញដេកនៅផ្ទះរហូតងាប់ បាខំនិយាយដែរ វាមានទៅណាចា ឯងដូចបាត់មកប្រជុំទៅណានេះ? អញដេកតាគៀនវិហាតួបាយបិណ្ឌ អើយប្រែតស៊ីមិនដែរឈ្នះអញទេ។ អូអំបោឯងចឹង អើយមកបោះមកចឹង អញចាំយត្រូវវឹបមកចូលផ្លុក បោះទៀតចូលផ្លុកទៀត កឹបរហូត លើកទី3បោះភ្លឹប អូយអាក៏គ្រាប់ហ្មង ក៏គ្រាប់ស្អីដុំមកហត់ថ្មិញប្រម៉ូចូលកន្លែងទាំងអស់ ដល់អីណាហ៎ ដោះហើយ ដោះលឿន អើគាត់និយាយកផោណា គាត់និយាយកផោគេទេ បន្តាយើងអត់លុយណែ គិតមិនហ៎? អូលើអញដាច់ហើយ អញនិយាយរួមចរិតអញតែអត់លុយមួម៉ៅមកខូចអីក៏អញញៀវដែរឥឡូវ។ ចាអញនឹកឃើញវិធីមួយហ่ะដើម្បីបានលុយនេះ។ វិធីអើទីគេញ៉ែមើលឃើញហ៎? អូអាវលោកគ្រូឯង អាវលោកគ្រូ អញប្រាប់ឯងមកប្រជុំ អញប្រាប់ឯងលោកគ្រូពាក់អាវហ្នឹងទៅអង្គាបច្ច័យបានមកលុយរាប់រយឯមើល អូយ អូអាហ៊ានទេ ខ្លាចបាបហ៎។ អើយយកកៅហ្នឹងពាក់ទៅអង្គាបច្ច័យបានលុយដែរនេះ បាប អើយបាបបងប្អូនអញសោះហ្នឹងណា បងប្អូនឯង អាវចដូនមួយអញទៅ ចដូនមួយមែន? អឺចឹងឯងមិនពូម៉ាអញ អើចឹងអញខ្សែហោបាបដែរ ខ្សែហោប៉ុនបងប្អូនគ្នា តោះចឹងអត់អីទេ អត់អីទេ ចានេះហើយ ហើយអ្នកមួយអ្នកមួយនេះមកវើបែងវើមកតំណងមក អេតន់វាគេអត់នៅយើងហើយឯងបាក់ចូលមែន អាវនេះស៊ីនហ្មងបាក់ចូល នៅតែខ្លាចហ្មង ខ្លាចហ្មង អញដូចស្រាវស្រាវមិន អូយតាមអញអានេះខ្លាចអី វាដូចមួយយ៉ាងដែរ តែមានពីណាឃើញទេ? មានណាឃើញទេក្រៅពីអ្នកមើលអា តែយើងដាក់ចឹងទៅអត់សូវសមទេ អើយតើមានតែមអីបន្តិចមកដាក់ទៅប្រហែលប្រហែលគ្រូគាត់ទៀងសសចឹង អឺអញប្រាប់អញ ចូលអានេះទៀតមកទៀត អើអូដូចដឹងមុនណា យីជួរឿងយើងដឹងមុនហ្នឹងឯង មករៀបឲ្យរៀបឲ្យ អឺប្រហែលប្រហែល អើយយើងមិនដាក់នេះទេ ដាក់បញ្ជួយឲ្យ ដាក់បញ្ជួយដូចទេព្រិនរោ មកហ៎ស្តៀង លយហ៎ ដូចឆ្កែ ណានេះយើងឆ្កែម៉ែង ទុបានលឹបមែនតើមកអើ ងាប់លយម៉ែដូចធំមី តោះចឹងមកដូចអាមនុស្សដាវមួយ ធំមីឲ្យដឹងមកទេ គឺធំមីអានេះ ធំមីហ្នឹងឆ្កែខាំងាប់បាត់ហើយ បាកដុលតែនិយាយយូរៗទៅយើងតែងខ្លួនចឹងក៏មិនសូវសមដែរវាទល់តែចេះឲ្យពងឲ្យជ័យសមអានេះដូចតែចាំមែនតើមកដូចលោកគ្រូគេជឿអញ្ចឹងឥឡូវឧទាហរណ៍មកចុះអូឥឡូវឧទាហរណ៍ថាអញចូលបងឯងឥឡូវចូលបងអញចូលបងឯងឧទាហរណ៍អសូមជូនពរជ័យសេរីបវរមហាប្រសើរអូយអញឲ្យពរចឹងអារយដៃងាប់ថាវឹបមកលឿនឡើងមើលថាម៉េចថាឲ្យលឿនយាយលឿនមកលឿនមកគាត់មិនប្រាប់ដាក់វឹបមកគេចូលមកឲ្យលឿនហ្នឹងឲ្យលឿនអើបាទលោកស្រីអ្នកនាងកញ្ញាទាំងអស់បាទកម្មវិធីអង្គារបច្ច័យតាមភូមិបានមកដល់ហើយបាទបើសិនជាបងប្អូនចង់ចូលបច្ច័យសូមរុះរាន់តាន់ពេលវេលាព្រោះអាចារ្យខ្ញុំជិតដល់ម៉ោងសម្រាប់ហើយបាទហើយបើសិនជាបងប្អូនចង់ចូលបច្ច័យបើសិនជារវល់អាចវេតាមវិញមកក៏បានដែរបាទបាទហើយបើសិនជាបងប្អូនចង់ដឹងលេខកូដរបស់ខ្ញុំគឺ1 2 3 4 5 1 7 8 4 10ដកស្នប់សាប់ស៊ីតបាទសូមមេត្តារុះរាន់បាទព្រោះអាចារ្យខ្ញុំមានកំណត់បើសិនជាហួសពេលគឺអត់ទទួលលុយទេបាទអូទេឯងនិយាយចឹងវាចូលបត់ឆើតឆាយពេកមានអាណាគឺសកត់សង្គមមកជ្រះថ្លាជាមួយយើងទេចាឥឡូវឯងម្ដងឥឡូវឧទាហរណ៍ណាឧទាហរណ៍ឯងម្ដងណាសាធុសាធុដោយសារអានិសង្សដែលក្មួយចូលកើតដល់ណាទៅជាតិណារូបស្រស់ស្អាតដូចជាដានីញ៉ែលណាដានីញ៉ែលណាគេដានីញ៉ែលតួឯងហ្វីលីពីនល្បីមរតកចុកឈាមឯងអូម្នាក់ហ្នឹងសង្សារអញតើសង្សារបកាច់តួឯងប្រុសអូប្រុសចុះហើយមិនប្រាប់ហ่ะតែមានហ្មងសូមឲ្យមានរឿងស្វែលដូចជាសុភូមែនណាចេះមហត្តរិទ្ធមែនតើដូចជាវីរៈនារីដាណាហើយសូមឲ្យចេះប្រែកាឡាដូចសិនអ៊ូខុងអូអត់ទេអញអត់ទេអញខ្លាចប្រែកាឡាទៅជាអាបអីទៅអូថាអញឧទាហរណ៍ទេមកឧទាហរណ៍ស្ពះបន្តឧទាហរណ៍ដែរឧទាហរណ៍ប្រែកាឡាដូចសិនអ៊ូខុងអារម្មណ៍នឹងស្លងដោយលោកគ្រូថាងជ័យណាហើយបើសិនជាចេះក្បាច់គុណវាយលេងដូចជាលីលិនជាបើនៅកំព្រាឆាប់មានគូបើនៅទនេយូរមិនស្រួលទេមែនក៏អីមែនតើអ៊ីណូចុះលើប៉ុណ្ណឹងតំណងណាណងអីចុះតោះទៅលើចាំនេះយកអីនេះអើយមកបិណ្ឌមកប្រជុំនិយាយពីនឿយចុកខ្នងចុកចកេះអស់ហើយបើនឿយមិននឿយអីនឿយរឿងលួចសមលោកយមលាក់ហ្នឹងហ្មងបាយចិត្តណាបែញ៉ែមខ្ញុំម៉ោងតិចផងតិចគេកាត់ខានចេញទៅលើបែអើយបែចាអូយឯងពូជីបែដឹងថោកចឹងហ្មងអាដួលហើយនៅឆ្លៀតចាពះកើតទៀតពូជខ្ញុំអញ្ចឹងអូយកោតមុខប៉ុណ្ណឹងដែរចេះតែមកជាប់គ្នាហ្មងបាទដួលវិញដួលធ្វើទៅហៅខ្ញុំមានកាយហ៎ហើយមានកាយហៅប្រភាសាហង្ការងាររស់ស៊ីនេះនិយាយខ្ញុំសួរបន្តិចនិយាយមុខខ្ញុំប៉ុណ្ណឹងដែរមិនគួរណាមកជាប់គ្នាជាមួយឯងសោះជាប់ឆ្កែបាត់មិនឯងទៅហៅខ្ញុំឆ្កែបានគ្នាខ្ញុំចង់និយាយថាអញ្ចឹងវាហេងសយតែ ខ្ញុំមុខឯងមើលងាប់ងាយណាឥឡូវចេះមិនឯងគេថាអាធ្វើបន់ខួបកំណើតបើយើងចង់ធ្វើបន់ខួបកំណើតឲ្យចំណេញហ្នឹងហើយមិនបាច់ចាំទៅទិញនំគេទេមែនឯងយើងកិនកតែកន្លះតៅយកកតួ កន្ទក់យកមកលាយទក់ជ្រូកនឹងលេងមួយស្ករពីងយើង ស្ករពីងឯអាស្ករបាត់ធុងយើងចាក់ដាក់ចង្អេធំហ្នឹងហើយចាក់ឲ្យធំហើយដល់ពេលទៀនយើងបាច់ទៅទិញផ្សារទេទៅវត្តទៅខ្ចីលោកអាទៀនភាសាប៉ិនភ្លើងមែនឯងយកប្រវែងហ្នឹងប៉ុណ្ណឹងបាច់បលុតទេយើងជួលឡានទឹកបលុតហ្មងហ្នឹងប៉ិនចេះឥឡូវចេះឯងយើងធ្វើបុណ្យលឹកមុនណាខាតត្រង់តែអត់បានច្រៀងអីមួយម៉ាត់ទេឯងឥឡូវនេះខ្ញុំមានប៉ារ៉ូលសមទុកច្រៀងមើលបត់អីឯងបត់អីបត់អីបត់ពីដើមអូបត់ល្បីនេះបត់ហ្នឹងបត់ឆ្លងឆ្លើយគ្នាបត់ពីសង្គមចាស់បត់ហ្នឹងពីណាគេច្រៀងឯងតារាណាខេមរៈអាយុថិតរដ្ឋាអូយលយឯងនេះបត់អីគេឯងបត់អីគេសំណោះដៃអូនហុចឲ្យបងថ្នមលយឯងឥឡូវមើលសាក់សមប្រូចាំមើលអានេះប្រុសទៅហ៎ប្រុសទៅហើយស្រណោះដៃអូនហុចឲ្យបងថ្នមប្រហើក្លិនអមដែលដងក្នុងស្រែដល់ឯងឯងខ្ញុំនេះស្រីហ៎ណាស្រីហ៎អូនឈ្មោះភាសាដូចកាក្រពុំក្រពុំកុំឲ្យខុសតួសោះដូចតាំងពីតូចដល់ធំណែឈ្មោះខ្ញុំមិនដែលប្រាប់ញៀនឯងញៀនដល់លើហ្វ្រាំងលើហ្វ្រាំងឯងសេកខ្លាំងបើវៀងចិត្តបានណាពន្លងលយឯងលយរៀមនឹងវៀងយកដាក់បាតដៃឯងដងឯងដងខ្ញុំនេះបត់ឯងបាច់កាមរះព្រៅបាច់ទៅក្នុងខ្យល់ហ្នឹងកុំឲ្យខុសអក្សរាទៅដល់ក្នុងភ្នំក្របលយឯងលយណាអើយកុំឲ្យភ្លេងវាមើលងាយយើងហើយកុំឲ្យវាមើលងាយសមចឹងសមអញ្ចឹងស្អែកធ្វើបុណ្យបច្ច័យ4ប្រោយបាទញាតិញោមពុទ្ធបរិស័ទទាំងឡាយពាក្យថាបុណ្យគឺជាបុណ្យហើយបុណ្យក៏នៅតែបុណ្យគឺបុណ្យដដែលហើយបុណ្យវាមាន3ប្រភេទមានចៅបុណ្យមីងបុណ្យនិងយាយបុណ្យអូគេណែបាទរៀបសួរលបងអើយពងធ្វើអីពងអូពងសមចម្រៀងស្អែកបាទពងសមចម្រៀងបត់អីដែរនេះធ្វើបុណ្យខួបកំណើតស្អែកហ្នឹងសមបត់បុណ្យបច្ច័យ4នេះបត់ពីដើមបច្ច័យ4ដែលសមចម្រៀងបដើចម្រៀងចាមើលកាន់តិចមើលអាចារ្យខ្ញុំមើលនេះបត់ហ្នឹងបត់អីទឹកភ្នែកដានីនារីកំសត់ទឹកភ្នែកអូបត់អាចឆ្លាញ់ណាទឹកភ្នែកដានីនារីកំសត់ហ្នឹងនេះប្រុសហ្នឹងប្រុសហ្នឹងហើយសំណោះដៃសំណោះដៃអូនហុចឲ្យបងថ្នមចាហ្នឹងប្រុសនេះស្រីដល់ស្រីអូនឈ្មោះបុផាឡាដូចបកាកំពុំជួនគ្នាអីនេះបើវះចិត្តបានណាពន្លកប្រុសនេះនិយាយពីជួននេះដូចមីននេះគ្រាប់បែកចឹងហើយដល់ស្រីបាយបកាមរះព្រៅបាយបកាមរះព្រៅស្រីចឹងបត់នោះទឹកភ្នែកដានីនារីកំសត់បាទអញ្ជើញទៅណាមកណាដែរមកហ្នឹងមកអង្គាសបច្ច័យព្រោះកឋិនចិត្តដល់ហើយបាទកឋិននៅវត្តណាដែរបងបាទវត្តវត្តអីគេបងវត្តខេណៃឌូវត្តខេណៃឌូវត្តហ្នឹងនៅខេត្តនៅខេត្តអីវត្តហ្នឹងឥឡូវដូរពីខេត្តហើយឡើងវិញវាអត់ដែលមានវត្តហ្នឹងមកទីក្រុងវិញហើយវត្តក្រុងហើយទីក្រុងហើយគេដូរមកទីក្រុងដូរមកទីក្រុងវត្តហ្នឹងមានឯក្របងវត្តហ្នឹងពីមុនមានដល់ឥឡូវក្រវិញហើយក្រវត្តខេនអាយឌូហ្នឹងកូនសិស្សលោកស៊ីច្រើនពេកបាទហើយមានប្រូក្រាមអីបញ្ជាក់លាក់អីច្បាស់មើលប្រូក្រាមតិចមើលជើញមើលមកឯងយកមកមើលអូមានមែនឯងមិញវត្តមើលទៅអូណែ What can I do What can I do What can I do ណា What can I do មែនឯងចូលទៅបនយើងធ្វើចូលឯងចូល200 ច្រើនបានច្រើនតាមឧបនិស្ស័យជ្រះថ្លាដូចចាក់អបងច្រឡំជាប់និស្ស័យចាក់ភ្នែកបានច្រើនណាស់សំពងប្រាថ្នាជាតិណានាកុំឲ្យជប់គាត់បាទអនុមោទនាសាធុណាស្រឡាញ់គ្នាដល់ចាស់កោងក្នុងដល់រាប់ដល់ខំចេករបូតខំពូនដើម្បីខ្មោចទល់តម្រេះធ្វើមិនត្រូវខ្មោចតក់ស្ពៅខ្មោចជាចាស់ខ្មោចមុខបណ្ណាស់ខ្មោចដួលម៉ូតូខ្មោចជីចក្លោខ្មោចអត់លុយខ្មោចផោមស្អុយខ្មោចស៊ីប្រហុកខ្មោចទាំងអស់នោះចូលជាបរិវារអ្នកទាំងពីរណាសាធុអូយឯងប្លៃឯងឲ្យពោច្រើនមែនខាតអានេះបាទជឿមិនពោច្រើនពេកចង់បានហើយចាក់ណាសាធុបានប៉ុនទេវាអត់ដែលមានអា What can I do ទេវាអត់ដែលឮសូអត់ឲ្យប្រហែលជាប្រកបផ្កាយឯង What can I do តោតិចវិលតិចតិចទៅបងទៅខ្នោតមកកតោពីកតោវិលតិចតិចទៅបងទៅខ្នោតមកកតោពីកតោវិលតិចតិចទៅបងទៅខ្នោតហើយម៉ែចិត្តតែប៉ុណ្្នឹងឯងចុះបើចេះតែប៉ុណ្្នឹងឲ្យច្រៀងវាយបានបើចេះមកទៅធ្វើអ្នកចម្រៀងវិញចាំបាច់មកលក់បុកលហុងបុកលហុងអើយបុកលហុងម៉ែបុកលហុងណាអេបុកខ្លាំងបែកនេះឲ្យមកម៉ែទៅយកស្អីណែ ហើយបើឯងច្រៀងតែប៉ុណ្ណឹងច្រៀងធ្វើអីខ្មាស់គេ ហើយចុះឯងគ្រាន់បុកលហុងចូលស្លៀកពាក់មើលទៅបើកអង្គប្រជុំហ្នឹងនេះ ឯងមានដែរមើលអ្នកលក់ម៉ាំហ៎ ហ៎បាច់ទេឯងយកស្ទាយដល់អ្នកលក់ម៉ាំទៀត មែនទេអានេះស្ទាយបុកលហុង WW បុកលហុង អាមួកនេះស្ទាយដូចគេបេះបាត់នេះនោះអាមួកនោះ ហេក្បាលឪឪមិនឆ្លុយឆ្លុយ ស្ទាយរបស់យើងណែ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 មើលណែមើលណែឃើញទេ www បុកលហុង .vip.ktv លយដែរហ្នឹងណា ណែចម្រៀងបុកលហុងគេច្រៀងអញ្ចឹង ច្រៀងម៉េច បុកលហុងនឹកស្នេហ៍បុកលហុងនឹកស្នេហ៍ អាយើងាប់ បុកលហុងនឹកស្នេហ៍បុកលហុងនឹកស្នេហ៍ អីជាព្រោះ បុកយប់បុកថ្ងៃបុកគ្មានទុំនេះបុកឲ្យតែគេភ្លេចបុកឲ្យឯង បុកស្អីបុកឲ្យឯងហ្នឹងណា បុកមានតែបានបុកឲ្យអូនឯងហូបណាបុកឲ្យតែគេនោះ បុកលហុងឲ្យគេហូបឲ្យបានបុកលហុងឲ្យមកឯងញ៉ាំឯងចេះតែចឹងតា បុកលហុងអើយបុកលហុងបុកទៅឲ្យខ្ញុំពីរនេះអើកូនឯងពីរនេះមកកូនបុកលហុងអើយបុកលហុងខ្ញុំ មិនចឹង អត់មានផ្លុងក្តារស្ងាត់ម៉ួយមកឯង អូស្ងាត់ឆឹងមក ខ្ញុំត្រៀមយ៉ាងងាប់នេះសោះមកអាណយមកអាណយមករកកន្លែងដាក់តិចឯងរកកន្លែងដាក់តិច អឺមានម៉ួយមកខាងនេះមកខាងនេះម៉ួយចាស់ស្អីអាបែប ដាក់ទៅ អេដាច់សាច់មែអា ងមួម៉ៅបានស៊ីស្អីមួយម៉ាត់ផងអាចុះឯងមិនទៅស៊ីវាអត់លុយហើយស៊ីនៅចុះ អាហើយមើលសាច់ឈាមបងស៊ីហើយហើយ ម៉ួយមកមិនទៅស៊ូសបោលុយមែឪម៉ែធ្វើអី អើឯងដឹងម៉ែអញធ្វើអី ចុះឪម៉ែហ្នឹងពួកម៉ែអញ អើឪម៉ែអញមិនមែនពួកម៉ែឯងទេតែអញពួកម៉ែឯង អើហើយក៏ធ្វើអី តកែសាំង លុយ អើគាត់ធ្វើដំណាដែរឃើញ នេះលក់នៅជាប់ដបងសាលាច្រកទាំងដបទាំងដបហ្នឹង ងាប់អាសាំងដបសោះសួរមកសួរបែកតែពីរដបលហាមបាត់ហើយឪអញធ្វើការប៉ុណ្ណាណែអញមិនទាំងអួតមួយម៉ាត់ផង ធ្វើការអី ឪអញប្រាប់ទៅចង់តកែសាំងដូចឪឯងក៏ដោយចង់ស្អីក៏ដោយទៅដល់កន្លែងឪអញឲ្យឆ្វេងឆ្វេងឪអញឲ្យស្ដាំស្ដាំហ៊ានតែញ៉ៃញ៉ៃប៉ត់អូន ឪឯងនឹងកពត ឪអញជាងកាត់សក់ ហឺអញ្ចឹងក៏មកនិយាយចេះខ្មាស់គេ អញនិយាយហេវហ៎អើយហេវទៅរកឲ្យគេបត់មកបុកលហុងបុកលហុងអត់មើលម្នេះមើលអូន ហ៎ ម្នេះមក ណាគេអូន ហេតុអីគេបងហេតុអីគេច្រឡំអ៊ំម្នេះអ៊ំ thấyមួយហើយហៅអ៊ំអត់មើលសាច់ឈាមទេ ខ្ញុំហៅអូនថាណាគេ ហៅមែនវ៉ៃហើយថៃចង់ហូបអីបុកលហុង លក់អី បុកលហុង បុកលហុងនាង លហុងបុកនឹងដាក់អីខ្លះ គ្រឿងហ៎គ្រឿងផ្សំហ៎ ហ្នឹងហើយ វាមានបុកលហុងវាមានអាជើងកាងមីសំអុយហើយមួយទៀតមួយទឹកហើយមិនមកតា អាក្តៅកាហាយ អេមីងអាមីងឯងឌៀមដាមពេកហី ហ่าឌៀមដាមស្អី ខ្ញុំមានលុយមកទិញអាណាមីសំអុយអាណាអាជើងកាងនិយាយស្រួលមើល អូយគ្រឿងផ្សំខ្ញុំតាអាជើងកាងហ្នឹងក្តាមប្រៃ អូយ ហើយមីសំអុយហ្នឹងកាពិយើងហ្នឹងកាពិយើងនេះហើយដល់ពេលអាក្តៅកាហាយហ្នឹងទេស អ៊ំថាម្ទេសថាក្តាមថា លើក្រោយនេះលើក្រោយចំណាំមុខខ្ញុំបើថាខ្ញុំមកសួរអាកាពិហ្នឹងយើងនិយាយថាអាសំអុយចេះវិញណាកុំនិយាយមីសំអុយអញ្ចឹងណា ចុះខ្ញុំចង់ផ្លាស់ប្ដូរវាមិនបាន ចាំមុខខ្ញុំណា វាអាញឹកពេក និយាយខ្ញុំសួរមីនាងឯងស៊ីបុកលហុងអត់ទេ ស៊ីបុកមក មីងទៅបុកមកមីងឯងតប៉ែម៉េះ បុកឯងបុកឯង កូនបុកឲ្យគេកូនមកឲ្យតុកឲ្យបុកឲ្យគេហើយមីនាងកាន់ត្បាល់ឲ្យអ៊ំ ចុះឯងឲ្យគេ បុកលហុងតាន់សម័យបុកអញ្ចឹងបានគេຕົកចិត្តមកកូនទៀតបាទដាក់គ្រឿងក្រៅឲ្យគេសិនកូននេះស៊ីតែខ្លួនឯងហ្មងវ៉ៃ មីនាងកាន់មីនាងកាន់ស្រួលហ៎អេតាន់បុកណាតាន់បុកហ្នឹងតែអើបាទត្រៀមមកមីនាងពូបុកឯណាមីនាង ចា ផាប់ហើយមិនបានអញ្ចឹង ចុះឯងបុកមកទំហឹងអញ្ចឹង វាដូច អាមុនដំបូងគេដាក់មកទំហឹងចឹងយូរយូរទៅបានគេបុកតិច គេដូចរំញោចអ៊ំ អូរំញោចអាបុកទៀតចុះ ឲ្យអ៊ំស្រីកាន់វិញហ៎ ឯងខ្ញុំកាន់វិញ ឯងធ្លាប់កាន់រាល់ដងហើយ ខ្ញុំធ្លាប់កាន់មកឯងរាល់ថ្ងៃ អូយអញដូចចង់ កាន់ក្បាលឯងរាល់ថ្ងៃនេះ អាក្មួយឯងមកជួយបុកឲ្យពូតិច ណា ជួយបុកជំនួសពូ ហ្នឹងវានៅក្មេងវាបុកខ្លាំងខ្លាំងណា ឯងស្រួល យ៉ាប់បែកក្បាលអ៊ំវើ អេហើយចុះបុកចាំអញញ័រនេះមកកាច់យក ហើយខ្ញុំឆ្ងល់ ប្រាំយកឲ្យវា បានយកចានដាក់យកចានដាក់ណាចានណាចាន មកវាយយកចានដាក់មើលទៅដូចបានស៊ីបានចុកទេវើយណែចកោះចាយគ្នាម្នាក់មួយអមនោះមួយហងនេះ តែដួសក៏ដួសដួសមក នេះ តាមឧបនិស្ស័យជ្រះថ្លាតិចតួចស្ដួចស្ដើងណាញាតិញោមណា ឲ្យចកោះមួយស៊ីមិន ណែញោមទាំងឡាយ កូនខិតនេះ ស្រីណែញោម ចា ចូលបច្ច័យបុណ្យកឋិនខាងមុខនេះ ហកសាងឯងអើយកឋិន អូលោកអាចារ្យតាណារីបច្ច័យ ហ៎អង្គាសបច្ច័យបុណ្យកឋិន យើងកឋិនយើង កឋិនហែកឋិនម៉ែ ឋិនយើងគីចូលហើយគីអើយ ចូលហើយ លុយឯងមាន ចូល សូមចកោះមួយទៀតអ្នកលក់ ចូលមកពាន់បាន អីចូលទៅ ចូលច្រើនពេក ចូលទៅឯងបានបុណ្យ ចា ឲ្យពោមើលផង អូយពោ បាទ1000 តាមហ្នឹង បាទសូមឲ្យវែង វែង ទៅ ហើយជួយគេឲ្យពោយក៏កញ្ឆក់មិនឯង ឲ្យពោក៏ខ្លីមែនលោកអាចារ្យ ឯងទាន់បានសាធុផង ហើយ1000ចង់បានប្រមាណ វាសមហើយសម អូ10000ណាពីជូនពរពីភ្នំពេញដល់បាត់ដបង ជកូននេះអើយកូនខ្ញុំទៅទៀតហើយលោកអាចារ្យ ហ៎លោកអាចារ្យកូនខ្ញុំជូន អូគេដាក់ថែមបាន កូនខ្ញុំដាក់100 យោយលោកហើយលោកសុំជូនពរជ័យសិរីស្អាតណាស់លោកលេខទូរស័ព្ទលេខម៉ាន 097883245 6អូន លេខម៉ែខ្ញុំហ្នឹងលេខឪវាទៅអត់ស្គាល់ដែរហី បានហើយអនុមោទនាណា សាធុ ហើយមើលខាងនោះផងទៅអើយ អ្នកលក់បុកលហុងអើយចាប់កសលផល ណែអ្នកស្រីមិនស្រីព្រមព្រអត់ចូលប៉ុនទេហ៎ តែឯងថាណាស្រីមិនស្រីព្រមព្រ មើលមុខតាឯងហ្នឹងអាចារ្យមិនចំអាចារ្យប្រសក់មិនចំប្រសក់មកខោ អីអាចារ្យសឹកមានកាត់គ្រា ណាកាត់ឡើយសូមមើលទីមើល នៅផ្ទះ វាមិនដែរអាចារ្យគេធ្វើឲ្យគេពាក់កាតមកមិនចាំបាច់ទុកផ្ទះឯណាប្រូក្រាមអីហ៎ ដាក់ក្នុងហឹប អេក៏ខ្លាំងម៉េះយើងហ្នឹង អាបែមើលចាត់ចែងមក ដូចស្រួល បាម៉េះ អីតាឯងមកហីបច្ច័យ និយាយបច្ច័យទៅ អីអាមួយ បច្ច័យអីគួយមាត់ហ្នឹងកុំចេះតែហ៊ានតិចគុកអាគុក ឯងសង្ស័យអត់លុយកាត់សក់មកមួយមួយ មិនទៅវិញ អញតែដៀលច្រើនពេកលើចង់បានចូលមុនប្រហែលកន្លែងចង់បាន ណែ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 កន្លែងខ្ញុំរកស៊ីឲ្យមិនបានមកឆ្លោះគ្នាកន្លែងខ្ញុំចឹង ការងារស្អីលោកឯងរកស៊ីចឹង អញថប់តែអត់បានលុយទេអញមើលពូចាញ់ពូពូម៉េចចូលបនតិចមកនេះ អើយអ៊ំ តែកន្លែងនេះកន្លែងខ្ញុំរកស៊ី អញ100 200អញស្ដាយស្អប់ចរិតមក អស់ចាប្រហែល បាទបាទបាទ បាទវាសួរ នេះរឿងអីដែលលឺសោដូចអត់ស្រួលទេ អូចេះអ៊ំអាចារ្យចេះ បាទបាទ នេះលោកអាចារ្យពីរនាក់នេះអត់ដឹងមកពីណាហើយមកដល់មកឌឺដងមកដាក់ខ្ញុំដាក់បច្ច័យឲ្យដាក់ឲ្យ1000នេះឲ្យពោឲ្យបានអាយុវែង អាចារ្យ បែមកអាចារ្យអាចារ្យមាត់តា ហើយមកឌឺដងឲ្យដាក់ក្មួយស្រីក្មួយប្រុសនេះថាគេប្រុសប្រុសស្រីស្រីនិយាយអញ្ចឹងវាមិនត្រូវ អ្នកទាំងអស់គ្នាចាំមួយផ្លែតអាសោះកុំហូចទាំងពីរនាក់ គឺ បាទខ្ញុំសួរ What can I do កុំតាលឺប្អូនតេលេប្តីប្រពន្ធប្រាប់ររ can I do ររវត្តនៃណាវាលួចអាវឯងមកធ្វើអំពើអញ្ចឹងណាមិនសមណាអ្នកទាំងពីរឯងត្រូវទទួលវិន័យប្រទេសមានច្បាប់គ្រួសារមានវិន័យសាសនាមានវិន័យអាចារ្យវាម្នាក់អាចារ្យបន្តិចទៀតទៅជំរះនៅក្នុងវត្តបាទបានអត់ បាទ ចឹងអ្នកទាំងអស់ខ្ញុំសុំទោសណា បាទ ឯងដល់អាចារ្យ ហ្នឹងហើយវាជាកូនសិស្សខ្ញុំវាធ្វើឲ្យខូចដល់អាចារ្យគេល្អ អូតែពីរនាក់ហ្នឹងមិនមែនអាចារ្យពិតប្រាកដទេ នេះខោអាវខ្ញុំ អូ ចង់តើ ចឹងបាទហើយឆាប់ក្រោក ចឹងតើបានឲ្យពោរៀងកញ្ឆក់ណាស់ បាទបាទរឿងកំប្លែងខ្លីបើសន្មត់ចប់តែប៉ុណ្ណេះបាទកំហុសឆ្គងសូមមេត្តាកន្តិភ័យទោសបាទដល់ទីធារជនដល់កំប្លែងម៉ៃទេវីបើសិនជាអស់លោកចង់តាក់ទងក្រុមកំប្លែងម៉ៃទេវី។